សេបញ្ញាក៏រត់ដែរក៏មូលបាត់ពីសំការធ្វើបទនេះទួលតែគួរហូតបានបាត់7ដងតាមខ្លួនបានតែ56ដងលោកឈីរងស្មាទីតែចាំថាគេដាក់ខ្លាំងបាត់ខ្លាំងឯងបាទយ៉ាដល់មកសេបញ្ញាទៅថតបាញ់ចុះI'm gonna go to the top.
8 7 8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 លើកមករបស់កីឡាករជប៉ុនខ្មែរគុនខ្មែរកម្ពុជាគឺសវណ្ណធីមបាទសុវណ្ណធីមបងសំណងគុំគ្រងគឺសុវណ្ណធីមទៅទីនេះតាមកណ្ដាលគុំគ្រងនៅលើកណ្ដាលគុំគ្រងទៅ